ក្រុមអ្នកឃ្លាំមើលការអនុវត្តច្បាប់ថ្កោលទោសចំពោះសាលាដំបងរាជធានីភ្នំពេញដែលបានកាត់ទោសតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនឲ្យជាប់ពន្ធនាគាររយៈពេល 2 ឆ្នាំថាជាការប្រឌិតភស្តុតាងមូលបង្កាច់លើរូបគាត់និងជាការបង្ហាញអំពីទង្វើអយុត្តិធម៌ដែលកំពុងកើតមាននៅក្នុងប្រព័ន្ធយុត្តិធម៌មួយនេះអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានក្រុមប្រឹក្
ាលរឿងទឹកដីព្រំដែនដែលគួរតែត្រូវបានគេលើកទឹកចិត្តពីរដ្ឋាភិបាលកម្ពុជាប៉ុន្តែការកាត់ទោសនេះគឺជាការបំបិទសិទ្ធិពលរដ្ឋមិនឲ្យនិយាយឬតវ៉ាអំពីរឿងទឹកដីរបស់ខ្លួនទៅវិញលោកអះអាងថាការសម្រេចរបស់តុលាការក្រោមខ្សែញាក់របស់អ្នកមានអំណាចនៅប្រទេសកម្ពុជានេះបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងបំរើនិងធ្វើសម្បទានឲ្យរដ្ឋាភិបាលវៀតណាមនៅការឈ្លានពានព្រំដែននិងទឹកដីកម្ពុជាតាមបំណងរបស់រដ្ឋាភិបាលកុម្មុយនីស្តក្រុងហាណូយជាយូរអង្វែងតទៅមុខទៀតប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារូបនេះបញ្ជាក់ថាករណីរដ្ឋាភិបាលលោកហ៊ុនសែនចេះតែខាត់ខាំងមិនឲ្យពលរដ្ឋខ្មែរចុះពិនិត្យនិងនិយាយអំពីរឿងព្រំដែនគឺដោយសារតែគាត់ព្យាយាមលាក់បាំងអំពីពលរដ្ឋដែលជាម្ចាស់ប្រទេសចំពោះកិច្ចព្រមព្រៀងរវាងរូបលោកនិងមេដឹកនាំវៀតណាមលើសន្ធិសញ្ញាព្រំដែនថ្មីៗស្របតាមសន្ធិសញ្ញាខុសច្បាប់ជាច្រើនដែលពួកគេបានខុបខិតគ្នាតាំងពីឆ្នាំ1985មកនោះលោកថាការធ្វើសម្បទានរបស់កម្ពុជានៅតែបន្តធ្វើជានិច្ចតាមរយៈកិច្ចព្រមព្រៀងខុសច្បាប់ជាមួយវៀតណាមរួមមានសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ឆ្នាំ2019និងការបង្កើតផែនទីថ្មីខ្នាត1/25,000នៅឆ្នាំ2020ជាដើមប្រសិនបើរដ្ឋាភិបាលខ្មែរនៅតែដឹកនាំដោយលោកហ៊ុនសែននិងបក្សពួករបស់គាត់តទៅទៀតនោះការអះអាងនេះធ្វើឡើងបន្ទាប់ពីសាលាដំបូងក្រុងភ្នំពេញបើកសវនាការលើតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្មកររួមជាមួយសកម្មជនសិទ្ធិមនុស្សផ្សេងទៀតនៅថ្ងៃពុធសប្តាហ៍នេះសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃទី18ខែសីហាឆ្នាំ2021នេះបានសម្រេចផ្តន្ទាទោសតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំនិងផ្តន្ទាទោសសកម្មជន2នាក់ទៀតគឺកញ្ញាសកនិកានិងលោកតុននិមលឲ្យជាប់ពន្ធនាគារម្នាក់រយៈពេល20ខែពីបទញុះញង់តាមបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌក្រៅពីផ្តន្ទាទោសឲ្យជាប់ពន្ធនាគារអ្នកទាំង3ក៏ត្រូវតុលាការពិន័យឲ្យបង់ប្រាក់2លានរៀលក្នុងម្នាក់ៗនិងត្រូវរួមគ្នាបង់ប្រាក់ជូនទៅដើមបណ្ដឹងរដ្ឋបាលវេនីដែលជាគណៈកម្មាធិការកិច្ចការព្រំដែនសម្រាប់ការខូចខាតផ្សេងៗនិងជាសំណងជំងឺចិត្តនៅទឹកប្រាក់ចំនួន400លានរៀលថែមទៀតដូច្នេះអ្នកទាំង3ត្រូវផាកពិន័យក្នុងរឿងនេះអស់ទឹកប្រាក់សរុបប្រមាណ135លានរៀលឬស្មើនឹងជាង30,000ដុល្លារសហរដ្ឋអាមេរិកក្នុងម្នាក់ៗតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្មករកម្ពុជាលោករងឈុនត្រូវសមត្ថកិច្ចចាប់ខ្លួនកាលពីខែកក្កដាឆ្នាំ2020ជុំវិញការធ្វើអត្ថាធិប្បាយទាក់ទងនឹងបញ្ហាព្រំដែនកម្ពុជាវៀតណាមក្នុងខេត្តត្បូងឃ្មុំដោយឡែកកញ្ញាសកានិកាត្រូវសមត្ថកិច្ចចាប់ខ្លួនអំឡុងខែកញ្ញាសំទុះខែសីហាក្នុងឆ្នាំ2020ក្នុងពេលតវ៉ាដោយអហិង្សាសូមឲ្យមានការដោះលែងតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារូបនេះចំណែកឯអតីតបេក្ខជនក្រុមប្រឹក្សាឃុំគណៈបកសង្គ្រោះជាតិលោកតុននិមលត្រូវអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនផងដែរអំឡុងពេលដែលលោកជួបជុំគ្នាតស៊ូមតិនៅខាងមុខស្ថានទូតចិនកាលពីខែតុលាឆ្នាំ2020ហើយអ្នកទាំង3ត្រូវបានឃុំខ្លួនក្នុងមណ្ឌលកែប្រែម1និងម2ជាបណ្ដោះអាសន្នដើម្បីរង់ចាំសវនាការតាំងពីពេលនោះមកសេចក្តីរាយការណ៍អង្គការសម្ព័ន្ធខ្មែរជំរឿននិងការពារសិទ្ធិមនុស្សហៅកាត់ថាលីកាដូបានបង្ហាញថាសកម្មជនដេីធ្លីសិល្បករនិងអ្នកការពារសិទ្ធិមនុស្សយ៉ាងតិច24អ្នកហើយដែលកំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារការប្រើប្រាស់សិទ្ធិរបស់ពួកគេដោយអ្នកទាំងនោះភាគច្រើនប្រឈមមុខនឹងការចោទប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយការកាត់ទោសលោករងឈុនអង្គការសមាគមជាច្រើនដូចជាសហព័ន្ធសហជីពកម្ពុជាហៅកាត់ថាកាតូជាដើម
នៅថ្ងៃទី28នៅថ្ងៃទី18ខែសីហាឆ្នាំ2021នេះបាននាំគ្នាបង្ហោះសារដូចគ្នានិងព្រមគ្នាលើបណ្ដាញសង្គម Facebook ថាសូមឲ្យដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សទាំងនោះឲ្យមានសេរីភាពឡើងវិញ។